អ្វីដែលយើងចំណាយយើងអត់ស្ដាយក្រោយទេបាទយើងអត់ស្ដាយក្រោយទេពីព្រោះអីវាជាកលឹះដ៏សំខាន់មួយដើម្បីឲ្យយើងអាចរកលុយបានមិនត្រឹមតែរាប់រយដុល្លារទេហើយក៏មិនត្រឹមតែរាប់ពាន់ដុល្លារដែរវាអាចចាប់ពី10,000ដុល្លារឡើងទៅនេះគឺជាអ្វីមួយដែលយើងអាចទទួលបានពីការរៀនវគ្គរៀបចំផែនការអាជីវកម្មនេះផងដែរបាទជំរាបសួរខ្ញុំឈ្មោះខាន់ខុនដែលជាសហស្ថាបនិករបស់ក្រុមហ៊ុន Bima Real Estate ដែលយើងផ្ដោតទៅលើការអភិវឌ្ឍសាងសង់ផ្ទះនៅឯខេត្តសៀមរាបតាមរយៈការសិក្សារយៈពេល4ថ្ងៃផ្ដោតទៅលើការធ្វើផែនការអាជីវកម្មនេះគឺជាចំណុចមួយដែលសំខាន់សម្រាប់ខ្ញុំបាទដើម្បីនឹងយកទៅធ្វើឲ្យក្រុមហ៊ុន Bima របស់ខ្ញុំនេះមានការរីកចម្រើនល្អទៀតពីព្រោះយើងដឹងថាបើក្រុមហ៊ុនមួយឬក៏អាជីវកម្មមួយដែលយើងអាចបានកំណត់ឬក៏អត់បានធ្វើផែនការទុកជាមុនទេវាអាចធ្វើយើងជួបហានិភ័យហើយនៅពេលដែលយើងជួបហានិភ័យយើងអត់មានដំណោះស្រាយណាមួយជាក់លាក់ច្បាស់លាស់ក្នុងការជួយកែលម្អទៅក្នុងក្រុមហ៊ុនយើងទេដូច្នេះហើយចំណុចដែលសំខាន់នៅក្នុងការសិក្សារយៈពេល4ថ្ងៃនេះខ្ញុំឃើញថាហេតុអីបានជាមុននឹងយើងចាប់ផ្ដើមអាជីវកម្មអ្វីមួយយើងត្រូវតែធ្វើផែនការពីព្រោះនៅពេលដែលយើងដឹងធ្វើផែនការយើងអាចប៉ាន់ស្មានយើងអាចដឹងអំពីចំណាយចំណូលទុនអ្វីដែលយើងមានហើយអ្វីដែលយើងត្រូវរកបន្ថែមនេះជាចំណុចដែលសំខាន់ហើយយើងអាចដឹងថាអ្វីដែលជាចំណុចខ្លាំងនិងចំណុចខ្សោយរបស់យើងដើម្បីឲ្យងាយស្រួលក្នុងការយើងអាចធ្វើផែនការឈ្នះឈ្នះដើម្បីឲ្យយើងអាចសម្រេចបានទៅក្នុងគោលដៅរបស់យើងនៅអ្វីដែលយើងចង់បានហើយជាពិសេសក្នុងការធ្វើផែនការអាជីវកម្មធ្វើឲ្យយើងអាចរំពឹងឬក៏ព្យាករទុកបាននៅអ្វីមួយដែលយើងគិតថាវានឹងកើតឡើងហើយអ្វីមួយដែលយើងនឹងអាចរកវិធីសាស្ត្រនៅក្នុងការអនុវត្តនៅផែនការរបស់យើងបាទអញ្ចឹងនេះជាចំណុចដែលសំខាន់ដែលល្អដែលខ្ញុំអាចរៀនបានពីរយៈពេល4ថ្ងៃនេះហើយជាពិសេសទៀតតាមរយៈការធ្វើផែនការអាជីវកម្មនេះគឺយើងឃើញថាសាលាឬក៏តាមការបង្វឹកគ្រូមានរៀបចំឯកសារដ៏ល្អសម្រាប់យើងជាពិសេសបានចងនៅប្រព័ន្ធហិរញ្ញវត្ថុសម្រាប់ឲ្យយើងមានការងាយស្រួលមិនឲ្យយើងមានការលំបាកយើងគ្រាន់តែយកទៅអនុវត្តបំពេញនៅអ្វីដែលទៅតាមការជាក់ស្ដែងរបស់យើងនៅក្នុងក្រុមហ៊ុនរបស់យើងហើយខ្ញុំនឹងយកមេរៀននេះឬក៏អ្វីដែលខ្ញុំរៀនបាននេះទៅជួយដល់បុគ្គលិកឬក៏ថ្នាក់ដឹកនាំក្រុមការងារនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំសូមអរគុណច្រើនហើយអ្វីដែលខ្ញុំផ្ដាំថាអស់លោកអ្នកបងប្អូនទាំងអស់គ្នាដែលជាម្ចាស់អាជីវកម្មបើអាចឆ្លៀតបានមករៀននៅក្នុងវគ្គនេះគឺជាការល្អប្រសើរមែនទែនវាជួយដល់យើងច្រើនមែនទែនបាទសូមអរគុណ